រដ្ឋាភិបាលប្រមានប្រើកណ្ដាប់ដៃដែករឹបអូសម៉ាស់យកចំណេញហួហេតុនៅចំពោះមុខក្រុមគ្រូពេទ្យស្ម័គ្រចិត្តដើម្បីប្រយុទ្ធនឹងជំងឺ COVID-19 នៅថ្ងៃទី25មីនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានចាត់វិធានការបិទឱសថស្ថានបិទហាងរឹបអូសម៉ាស់ពីក្រុមអ្នកលក់ម៉ាស់ទាំងឡាយណាដែលឆ្លៀតយកចំណេញការលក់ម៉ាស់ឆ្លៀតយកចំណេញនេះគឺលោកសំដៅទៅលើពេលដែលកម្ពុជាត្រូវរួមគ្នាប្រយុទ្ធនឹងមេរោគកូវីដ-19បើជាមានអ្នកលក់មួយចំនួនឡើងថ្លៃម៉ាស់កប់ពពកលោកជំរាបថារដ្ឋាភិបាលនឹងប្រើកណ្ដាប់ដៃមិនឲ្យអ្នកទាំងឡាយណាបន្តរកស៊ីលក់ម៉ាស់អស់មួយជីវិតបានទេក្នុងករណីនេះលោកប្រមានប្រើកណ្ដាប់ដៃមិនឲ្យអ្នកទាំងឡាយនោះបន្តរកស៊ីលក់ម៉ាស់រហូតដល់អស់មួយជីវិតលោកថានឹងឈានដាក់បញ្ជារឹបអូសយកម៉ាស់ខណៈលោកកំពុងសិក្សារួមជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីកម្ពុជាក៏អំពាវនាវឲ្យពលរដ្ឋកុំចេញក្រៅផ្ទះត្រូវធ្វើអនាម័យផ្ទាល់ខ្លួនបញ្ជាការចម្លងគេកុំឲ្យគេចម្លងដាក់ខ្លួនហើយក៏អាចដាក់ខ្លួនឯងឲ្យនៅឯកា14ថ្ងៃផងដែរក្នុងសារនោះដែរលោកឲ្យក្រុមការងារគណៈបកប្រជាជនកម្ពុជាឲ្យចុះមូលដ្ឋានពេលនេះដោយទិញក្រមាទិញម៉ាស់ចែកជូនពលរដ្ឋស្រាប់តែបន្លឺដល់ម៉ាស់លោកនាយករដ្ឋមន្ត្រីហាក់ខឹងច្រឡោតនិងប្រមានប្រើកណ្ដាប់ដៃដូចនេះថាខ្ញុំអំពាវនាវចំពោះប្រជាពលរដ្ឋប្រយុទ្ធប្រឆាំងនឹងជំងឺដ៏កាចសាហាវនេះតាមរយៈកុំចេញក្រៅផ្ទះពេលគ្មានការចាំបាច់អនាម័យផ្ទាល់ខ្លួនការពាក់ម៉ាស់ឬប្រើកម៉ាស់ដើម្បីការពារការឆ្លងពីគេមកលើយើងពីយើងទៅលើគេការដាក់នៅឯកោឲ្យនៅឯកោមុនពេលដឹងលទ្ធផលនៃការធ្វើតេស្តក្រុមការងាររបស់គណៈបព្វជិជនកម្ពុជាដែលចោះជួយមូលដ្ឋានរដ្ឋទាំងសមាជិកពិតសភារដ្ឋសភារីរដ្ឋាភិបាលដែលចោះជួយមូលដ្ឋានក៏បីជួយទិញកម៉ាប្រល់ឲ្យប្រជាពលរដ្ឋទិញកម៉ាបានក៏ទិញម៉ាស់បានក៏ទិញទៅជួយចែកប្រជាពលរដ្ឋទៅឲ្យមូលដ្ឋានប៉ុន្តែម៉ាស់ប្របាករត់ទិញហើយហើយខ្ញុំនឹងឈានទៅដល់ការរឹបអូសម៉ាស់ចេញពីហាងទាំងអស់ខ្ញុំកំពុងសិក្សាពីរិទ្ធមើលអំពីផ្លូវច្បាប់បើណែឯងនៅតែបន្តឡើងថ្លៃទៅរឹបអូសយកមកដាក់បញ្ជារឹបអូសយកមកកុំឲ្យវោស៊ីតទៀតហើយបិទអាឱសថឋាននឹងចោលមកទម្លាក់ថ្លៃតាន់ពេលដែលរាជរដ្ឋាភិបាលប្រើកណ្ដាប់ដៃដែរបិទលើកនេះបិទមិនឲ្យអ្នកឯងរស់ស៊ីមិនត្រឹមតែដកម៉ាស់ទេបិទមិនឲ្យរស់ស៊ីមួយជីវិតដើម្បីរៀងចាលឥឡូវក្រសួងសុខាភិបាលពិនិត្យមើលមានប្រមាណប្រជាពលរដ្ឋរាយការណ៍មានប្រមាណឱសថឋានដើម្បីបិទហើយគឺបិទមួយជីវិតរបស់អត់ឲ្យរស់ស៊ីអានឹងទៀតនិយាយគ្នាមិនស្រាប់ឆ្លៀតយកចំណេញឆ្លៀតយកចំណេញពេលវេលានេះខ្ញុំអំពាវនាវឲ្យមន្ត្រីគណៈបព្វជិជនដែលចុះមូលដ្ឋានរៀបចំទៅពេលដែលគាត់មិនអាចចេញទៅណាបានគាត់ខ្វះអង្គគាត់ខ្វះអង្គគាត់ខ្វះទទួលអីស្រួលទៀតអញ្ចឹងទេពេលវេលាដើរចែកអង្គតាមផ្ទះខ្ញុំឲ្យខេត្តកណ្ដាលធ្វើមុនអគ្គបណ្ឌិតសភាចារអូនពំនៃរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដែលជាប្រធានក្រុមការងារខេត្តកណ្ដាលដឹកនាំការងារនឹងធ្វើខេត្តកណ្ដាលគំរូពុនគេចោះចៃកម៉ាចៃអង្គចៃត្រីខកំប៉ុងដល់ផ្ទះអ្នកដែលខ្វះខាតកុំចាំបាច់ហៅមកប្រជុំដើរចៃបងដើរចៃមន្ត្រីគណៈបព្វជិជនច្រើនណាស់ដែលចោះមូលថាធ្វើទៅហើយក្នុងមកភូមិអញ្ចឹងមិនមែនក្ររហូតដល់ 90% ទេយើងថាអ្នកដែលខ្វះខាត 20% ប្រើឲ្យចំគោលដៅ 20% ពួតគួងកម៉ាឲ្យគាត់ដើម្បីជំនួសអាម៉ាស់ហើយអ្នកខ្លះរហូតដល់ខមមិនតាម Facebook ថាសូមឲ្យសម្ដេចនាយកជួយពន្យល់អំពីប្រសិទ្ធភាពនៃការប្រើប្រាស់កម៉ាជំនួសម៉ាស់កុំដល់អញ្ចឹងពេកហីកែយើងជាខ្មែរអីបើខ្មែរខ្ញុំសូម5ហើយបំផុតវាមានប្រយោជន៍យកវាដើម្បីទទូដើម្បីជូតញើសដើម្បីបង្កដើម្បីផ្លាស់សម្រាប់មុខទឹកហីប៉ុន្តែអារឿងគ្លីនិក
អាលក់តម្លើងថ្លៃនេះតាបិទហើយគឺបិទជីវិតរបស់លេងអាហ្នឹងបើមិនលេងអាហ្នឹងអត់បានទេនិយាយមិនរឿងចោល